បើចង់ឲ្យគ្រួសារអ្នកមានភាពកក់ក្ដៅទាំងខាងក្នុងនិងខាងក្រៅកុំប្រាប់សាច់ញាតិរបស់អ្នកអំពីរឿងទាំងពីរនេះសូម្បីតែប្តីប្រពន្ធមានចំនួនក៏យកទៅនិយាយប្រាប់បងប្អូនប្រុសស្រីឲ្យជួយសម្រាលទុកដែរដោយមិនដឹងថានេះជារឿងដែលនាំឲ្យប្តីប្រពន្ធមានបញ្ហានិងធ្វើឲ្យគ្រួសារបាត់បង់សេចក្តីសុខទៅវិញនោះទេមូលហេតុនេះហើយបានជាគេហាមអ្នកមិនឲ្យប្រាប់រឿងសម្ងាត់ពីរយ៉ាងទៅកាន់មនុស្សជិតស្និទ្ធឬសូម្បីតែសាច់ញាតិព្រោះវាអាចបង្កឲ្យមានបញ្ហាទៅថ្ងៃមុខមួយត្រូវលាតត្រដាងប្រាក់ខែនិងប្រាក់ចំណូលដល់សាច់ញាតិច្រើនដងពេលជួបគ្នាម្ដងទៀតញ៉ាំបាយឆ្ងាញ់ញាតិសន្តានសួរពីប្រាក់ខែមនុស្សជាច្រើនគិតថាមិនអីទេបើបង្ហាញព្រោះទាំងនេះក៏ជាសាច់ញាតិរបស់គេដែរប៉ុន្តែនៅពេលដែលពួកគេបានលើប្រាក់ខែរបស់អ្នកមនុស្សជាច្រើនបានដកដង្ហើមធំមនុស្សចាប់ផ្ដើមប្រៀបធៀបប្រាក់ខែរបស់អ្នកជាមួយនឹងប្រាក់ខែរបស់ពួកគេមានមនុស្សជាច្រើនឃើញថាអ្នកមានលុយហើយចង់ខ្ចីភ្លាមបើអ្នកមិនឲ្យគេនឹងបន្ទោសអ្នកដូច្នេះបញ្ហាតាក់ទងនឹងលុយត្រូវរក្សាទុកឯកជនយ៉ាងល្អបំផុតហើយកុំនិយាយច្រើនពេក2អ្នកមិនគួរបង្ហាញពីបញ្ហាគ្រួសារឯកជនរបស់អ្នកដល់បងប្អូននិងឪពុកម្ដាយរបស់អ្នកឡើយមនុស្សជាច្រើនជាមនុស្សចម្លែកទោះបីពួកគេមានគ្រួសាររៀងខ្លួនក៏ដោយពួកគេប្រាប់ឪពុកម្ដាយនិងសាច់ញាតិគ្រប់រឿងទាំងតូចទាំងធំនៅក្នុងផ្ទះពេលត្រឡប់ទៅផ្ទះម្ដាយវិញនាងបានប្រាប់អំពីរឿងរ៉ាវឪពុកម្ដាយដល់លំបាករបស់ប្ដីនិងបងថ្លៃដល់អាក្រក់របស់នាងពេលទៅលេងផ្ទះបងប្អូនប្រាប់គេថាគ្រួសារអ្នកមានលុយច្រើនហើយថែមទាំងខំធ្វើដូចអ្នកមានទៀតសម្បីតែប្ដីប្រពន្ធមានចំនួនក៏និយាយប្រាប់បងប្អូនប្រុសស្រីឲ្យជួយសម្រាលតុកដោយមិនដឹងថានេះជារឿងដែលនាំឲ្យប្ដីប្រពន្ធមានបញ្ហាកាន់តែធំនិងធ្វើឲ្យគ្រួសារមិនមានសេចក្តីសុខឡើយមេរៀនដ៏ធំបំផុតនៅក្នុងជីវិតនេះគឺមិនត្រូវទុកចិត្តអ្នកណាម្នាក់ឡើយមានអាចកំបាំងខ្លះដែលអ្នកគួរតែលាក់ទុកដោយប្រយ័ត្នប្រយែងនិងមិនឲ្យអ្នកណាម្នាក់ដឹងឡើយ។